ដូងព្រួយព្រឺពេលលឺតន្ត្រីប្រគំអ្នកណាមានមុំគូរួមតែថោកដីរួមរកខែនរោចិត្តកាញ់ជួបជួបនីស័យក្រឹមផ្នែកត្រោះស្រីដឹកជួបមួយជីវិតនេះដូចបាត់បែដូងក្នុងចិត្តមុខរុំជួលរុំជើអារម្មណ៍ហោះហើរពេលអូនអត់ទៅចង់កេះណែនៅក្នុងស្នេហ៍វិញ្ញាណស្ថិតគុំពិសេសរឿងរ៉ាវទាំងនេះពេលយើងរំរាល់ខែរសំឡេងតន្ត្រីនៅក្នុងបេះដូងក្នុងស្នេហ៍